ជាដំបូងនេះខ្ញុំសូមគោរពជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាដែលកំពុងតែបានស្ដាប់នៅពេលនេះថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសំណោះរីករាយជាពន់ពេកដែលអាចមកចែករំលែកនៅចំណេះដឹងថ្មីដល់លោកអ្នកស្ដាប់ទាំងអស់គ្នាជាពិសេសទៅទៀតនោះខ្ញុំក៏បាននាំយកនៅរឿងនិទានមួយដែលអាចឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយកើតបញ្ញាស្ដាប់ហើយកើតប្រាជ្ញាដែលដឹកនាំជីវិតលោកអ្នកទៅកាន់ភាពជោគជ័យដែលលោកអ្នកតែងតែប្រាថ្នាចង់បានមុននឹងពេលដែលយើងទៅដល់ភាពជោគជ័យនៅក្នុងជីវិតរបស់ពួកយើងគឺត្រូវដឹងថាតើខ្លួនយើងគឺជានរណាតើយើងត្រូវការអ្វីដែលយើងចង់បានពិតប្រាកដនោះគឺជាអ្វីបើយើងពុំទាន់ស្គាល់ថាខ្លួនឯងជានរណាហើយប្រាថ្នាចង់បានអ្វីនោះទេយើងក៏ពុំទាន់ស័ក្តិសមនឹងអាចសម្រេចជោគជ័យបាននោះដែរកាលណាអារម្មណ៍របស់យើងគិតបំមេជាប្រចាំទៅលើរឿងអ្វីមួយរឿងនោះវានឹងរត់មករកយើងនៅក្នុងថ្ងៃណាមួយនេះគឺជាទស្សនៈមួយដែលបានលើកឡើងគ្រប់បុគ្គលអស្ចារ្យជាច្រើននៅក្នុងពិភពលោករឿងនេះមិនថាតែរូបលោកអ្នកស្ដាប់ឬខ្លួនខ្ញុំដែលជាអ្នកនិយាយនោះទេយើងតែងតែធ្លាប់ជួបបទពិសោធន៍នេះតិចឬច្រើនគ្រប់គ្នានេះគឺជារឿងអច្ឆរិយៈដ៏អាត់កំបាំងម្យ៉ាងដែលមនុស្សល្បីល្បាញជាច្រើននៅលើលោកធ្លាប់ប្រើវិធីនេះរាប់សតវត្សមកហើយដូចជាអ្វីដែលអ្នកនិពន្ធម្នាក់ឈ្មោះ Rhonda Byrne ដែលបានសរសេរនៅក្នុងសៀវភៅឈ្មោះ The Secret ដែលជាសៀវភៅលោកដាច់បំផុតលំដាប់ពិភពលោកដែលនៅក្នុងប្រទេសកម្ពុជាយើងក៏មានបោះពុម្ពផ្សាយផងដែរដែលគាត់សម្គាល់ថាមនុស្សគ្រប់រូបត្រូវទ្រង់ដោយថាមពលអំណាចតែមួយគត់ដែលអាស្រ័យទៅលើច្បាប់ម្យ៉ាងនោះគឺជាច្បាប់នៃការស្រូបទាញឬអាចហៅម្យ៉ាងជាភាសាអង់គ្លេសថា The Law of Attraction បានន័យថាបើយើងនឹកមមីមានជំនឿទៅលើអ្វីម្យ៉ាងវាហាក់ដូចជាមានកម្លាំងអ្វីមកស្រូបទាញយើងហើយនឹងរបស់នោះឲ្យកាន់តែខិតចូលមកជិតគ្នាយ៉ាងដូចនេះដែរលោកអ្នកអាចជាមានការសង្ស័យខ្លះអំពីរឿងនេះអ្វីដែលខ្ញុំចង់និយាយខ្ញុំសូមលើកលែងចោលអំពីរឿងដែលហួសព្រំដែនដូចជាលោកអ្នកពុំអាចជប់អ្វីឲ្យដូចជានៅក្នុងរឿងព្រេងនិទាននោះទេលោកអ្នកពុំអាចចង់បានអ្វីម្យ៉ាងហើយជប់របស់នោះមកភ្លាមបាននោះឡើយតែសម្រាប់អ្វីដែលសមស្របទៅនឹងសក្តានុពលរបស់មនុស្សខ្ញុំគឺមានជំនឿច្បាស់ខ្លាំងណាស់ថាវាគឺសុទ្ធតែជាការពិតដូចជាបុគ្គលល្បីៗដ៏អស្ចារ្យជាច្រើនក្នុងការបង្កើតយន្តហោះឬក៏បង្កើតសមិទ្ធផលផ្សេងសម្រាប់ឲ្យមនុស្សលោកយើងប្រើប្រាស់ជាដើមដូច្នេះខ្ញុំសូមនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្ដាប់រឿងនិទានមួយដែលមានចំណងជើងថាខ្ញុំគឺជាអ្នកណាតើរឿងនិទានមួយនេះមានអត្ថន័យយ៉ាងណានិងមានខ្លឹមសារអប់រំយ៉ាងដូចម្តេចសូមរីករាយស្ដាប់ដូចទៅមានជនជាតិអាមេរិកម្នាក់ដែលមានអាយុ45ឆ្នាំប៉ុន្តែគាត់មិនទាន់បានសម្រេចកិច្ចការអ្វីមួយជាដុំកំភួននោះឡើយហើយជាសំខាន់ទៅទៀតនោះពេលនេះគាត់គឺបាត់បង់ការងារគាត់មិនមានការងារធ្វើនោះទេហើយគាត់បានលែងលះជាមួយនឹងភរិយាគាត់ទៀតផងញាតិមិត្តបងប្អូនឬសាច់សារហិតរបស់គាត់ទាំងអស់គឺបានលែងមានទំនាក់ទំនងជាមួយគាត់ទៀតហើយព្រោះពេលនេះគាត់ហាក់ដូចជាមនុស្សម្នាក់ដែលដើរទាត់ខ្យល់អញ្ចឹងការងារក៏គ្មានធ្វើលុយក៏គ្មានចាយប្រពន្ធក៏លែងចោលតែនៅពេលនេះគាត់កំពុងតែធ្លាក់ទៅដល់បាតឬជីវិតរបស់គាត់ហើយអ្វីដែលជាសំខាន់គឺគាត់កំពុងតែនឹកតោកចិត្តយ៉ាងខ្លាំងចំពោះរឿងអពមង្គលទាំងឡាយដែលកំពុងតែធ្លាក់មកលើរូបគាត់នេះឯងហើយមានថ្ងៃមួយគាត់បានដើរទៅនៅលើដងវិថីហើយគាត់បានជួបទៅនឹងគ្រូហោបៀមួយហើយគាត់បានចូលទៅឲ្យគ្រូហោបៀម្នាក់នោះទស្សទាយមើលបាតដៃរបស់គាត់ហើយគ្រូហោបៀនោះគឺបានគុនគូ
មើលហើយប្រាប់មកគាត់ថាគាត់គឺជាមនុស្សអច្ឆរិយៈគាត់គឺជាមនុស្សអស្ចារ្យដែលលោកគ្រូហៅវាមិនដែលធ្លាប់ស្គាល់ទាល់តែសោះពេលដែលលើដូច្នេះបរិសម្នាក់នោះគាត់ក៏អស់សំណើចហើយគាត់គឺមិនជឿសោះឡើយពីព្រោះគាត់គិតថាជីវិតរបស់គាត់ពេលនេះកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដ៏សន្លំបាកភរិយាក៏ទាត់ក្បាលចោលលុយក៏គ្មានចាយប្រាក់ខែកន្លែងធ្វើការក៏មិនមានថាឲ្យខ្លាចទៅជាមនុស្សអស្ចារ្យយ៉ាងណាពេលលើកដូច្នេះលោកហោមីក៏បានបកស្រាយលោកគឺជាបុគ្គលដ៏អស្ចារ្យតើលោកដឹងទេលោកគឺជាលោកអាប់រ៉ាហាលិនហូមកចាប់កំណើតសាច់ឈាមនេះមុខមាត់នេះគឺពិតជាដូចនឹងអាប់រ៉ាលិនហូច្បាស់ណាស់ហើយពេលដែលលើកដូច្នេះបរិសនោះមានការចាប់អារម្មណ៍វាមិនអាចទៅរួចទេលោកនិយាយស្អីម្ដងអញ្ចេះម្ដងអញ្ចោះខ្ញុំគឺជាបរិសអស្ចារ្យអីមិនអាចទៅរួចទេហារ៉ានោះគឺនិយាយដល់សម្លេងមួយលោកគឺជាមនុស្សដ៏អស្ចារ្យលោកគឺជាមនុស្សមហាអស្ចារ្យខ្លាំងណាស់លោកគឺមានភាពក្លាហានលោកគឺមានភាពវៃឆ្លាតដែលសុទ្ធតែឆ្លងពីលោកអាប់រ៉ាហាលិនលោកខិនលិនហោទាំងអស់ឲ្យលោកអើយលោកម្ចាស់លោកមិនដែលសង្កេតមើលមុខខ្លួនឯងទេអីផ្ទៃមុខរបស់លោកមានចំណុចស្តៀងទៅនឹងលោកអាប់រ៉ាលិនហូបេះបិទដែលលោកអាប់រ៉ាលិនហូសម្បើកវងជាបន្តិចលោកអាប់រ៉ាលិនហូគឺជាប្រធានាធិបតីទី16របស់អាមេរិកហើយទៅបរិសនោះបាននិយាយថាលោកហៅប៊ីឯងមើលសន្លឹកច្រឡំទេអីគាត់និយាយបែបមិនប្រកបនៅក្នុងចិត្តខ្ញុំកំពុងតែដាច់ចៃការងារក៏គ្មានប្រព័ន្ធក៏លេងក្បាលចោលស្ទើរតែរកកន្លែងជ្រកក៏មិនបានតើមានស្អីទៅអួតនឹងគេគ្រូហៅសម្លឹងមកគាត់ហើយលើកចង្អុលដៃគ្រូវីនោះគឺជារឿងកាលពីមុនប៉ុន្តែចាប់ពីពេលនេះរឿងសុទ្ធលោកឡោសម្បើមខ្លាំងណាស់មើលលោកមិនជឿទេឬមិនចាំបាច់ឲ្យប្រាក់ខ្ញុំទេសូមចាំឲ្យជាក់ថាក្រោយពេលរយៈពេល5ឆ្នាំជីវិតរបស់លោកនឹងផ្លាស់ប្ដូរពីព្រោះលោកគឺជាឈាមជ័ររបស់លោកអាប់រ៉ាលោកលិនខូលដូច្នេះលោកប្រកាសទទួលបានជោគជ័យគាត់បានលីហោរាសានោះត្រឡប់ទៅវិញដោយពុំមានជំនឿក្នុងចិត្តតទៅសោះថាគាត់ពិតជាលោកលិនខូលមែនឬយ៉ាងណាប៉ុន្តែគាត់ជាតែមានអារម្មណ៍ថាខ្លួនឯងចម្លែកចាប់ពីពេលនោះមកគាត់ចាប់ផ្ដើមសង្កេតនិងចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើលក្ខណៈសម្បត្តិរបស់លោកលិនខូគាត់បានសើចនៅក្នុងប្រព័ន្ធទូរស័ព្ទសិក្សាស្វែងរកឬក៏អានសៀវភៅដែលទាក់ទងទៅនឹងលោកលិនខូនិងធ្វើតម្រាប់តាមស្ទើរតែគ្រប់យ៉ាងពីលោកលិនខូហើយរយៈពេល5ឆ្នាំក្រោយជីវិតគាត់ពិតជាបានផ្លាស់ប្ដូរមែនគាត់មានញាតិមិត្តប្រុសស្រីគ្រប់រូបរាប់អានរាក់ទាក់ហើយមានការងារធ្វើជាពិសេសទៅទៀតនឹងគាត់អាចបើកក្រុមហ៊ុនបានហើយគាត់បានក្លាយទៅជាមហាសេដ្ឋីលំដាប់ពិភពលោកដោយសារតែគាត់មានជំនឿថាគាត់គឺជាអាប់រ៉ាលិនហូពេលដែលយើងមានជំនឿថាយើងគឺជាអ្នកណាយើងអាចធ្វើរឿងអ្វីបានពេលរឿងនោះវានឹងកើតឡើងក្នុងឆាកជីវិតរបស់យើងហើយអត្ថន័យអប់រំនៅក្នុងរឿងនេះគឺមនុស្សភាគច្រើនតែងតែចូលចិត្តស្វះស្វែងរកអត្ថកម្បាំងផ្សេងនៅពិភពលោកខាងក្រៅតែបែរជាមិនព្រមស្វែងរកធម៌ពលអត្ថកម្បាំងដែលមានស្រាប់នៅក្នុងខ្លួនឯងទៅវិញការសម្លឹងមើលទៅលើតែរឿងខាងក្រៅដូចជាឪពុកម្ដាយបងប្អូនញាតិមិត្តដីប្រពន្ធស្ថានភាពស្រុកទេសរដ្ឋាភិបាលសេដ្ឋកិច្ចតាមពិតទៅអ្វីទាំងនេះសុទ្ធតែជួយយើងបានយ៉ាងតិចតួចបំផុតហើយក៏បានត្រឹមតែមួយរយៈខ្លីប៉ុណ្ណោះប៉ុន្តែអញ្ចឹងតើគួរធ្វើដូចទៅវិញការមើលមករូបខ្លួនឯងជារឿងសំខាន់អ្នកត្រូវតែដណ្ដឹងសួរខ្លួនឯងថាតើខ្លួនបំរុងនឹងទៅជាអ្វីហើយរកឲ្យឃើញរូបភាពនោះជាមុនអ្នករកឲ្យឃើញថាតើខ្លួនអ្នកចង់ខ្លាចជាអ្វីអ្នកចង់ខ្លាចជាមហាសេដ្ឋីឬចង់ខ្លាចជាម្ចាស់ជំនួញឬក៏អ្នកចង់ខ្លាចទៅជានរណាម្នាក់ដែលសម្រេចចិត្តជាអ្វីទៅតាមចំណង់ចិត្តរបស់លោកអ្នកស្ដាប់ទាំងអស់គ្នាការមើលមកខ្លួនឯងជារឿងសំខាន់អ្នកដែលមិនគិតមកម៉ៃចង់ធ្វើជាអ្នកមាននឹងមិនអាចខ្លាចទៅជាអ្នកមានឡើយហើយអ្នកដែលគ្មានគំនិតចង់ធ្វើជាប្រធានាធិបតីក៏មិនអាចខ្លាចទៅជាប្រធានាធិបតីបានដែរអ្នកដែលគិតនៅក្នុងចិត្តខ្លួនឯងថា
អញគ្មានឱកាសទេនោះជីវិតរបស់គេនឹងពិតជាពុំមានឱកាសអ្វីឡើយទាំងនេះតើដោយសារអ្វីជីវិតមនុស្សប្រៀបដូចជាការធ្វើដំណើរដូចនេះដែរបើយើងមិនមានចិត្តថានឹងចង់ទៅទីណាទៅដើម្បីអ្វីពេលនោះគឺពិតជាគ្មានធម្មពលណាមកជំរុញយើងឲ្យប្រាំងបោះជំហានទៅមុខបានឡើយតែឧបមាថាបើយើងកំពុងតែស្រេកទឹកនៅក្នុងព្រៃហើយយើងដឹងថានៅរយៈចម្ងាយ5គីឡូម៉ែត្រទៀតវានឹងធ្វើឲ្យយើងទៅដល់អូរដ៏ត្រជាក់មួយខ្ញុំជឿជាក់ថាលោកអ្នកពិតជានឹងដើរទៅដល់អូរនោះក្នុងរយៈពេលដ៏ឆាប់បំផុតពីព្រោះដោយសារអ្វីដោយសារតែលោកអ្នកមានជំនឿថាអូរនោះនៅជិតអូរនោះគឺនៅខាងមុខលោកអ្នកប្រកាសជាអាចដើរទៅដល់ហើយអាចផឹកទឹកអូរនោះយ៉ាងត្រជាក់ដូច្នេះលោកអ្នកប្រកាសជាអាចដើរទៅដល់ទីនោះរហូតដល់អ្នកទាំងអស់គ្នាមិនអាចនឹកស្មានដល់នេះហើយគឺជាអ្វីដែលយើងហៅថាជំនឿបើគ្មានជំនឿទេសូម្បីតែចម្ងាយ1គីឡូម៉ែត្រក៏ឆ្ងាយណាស់ទៅហើយតែបើមានជំនឿទោះបីជាចម្ងាយ5គីឡូម៉ែត្រក៏នៅជិតបង្កើតដែរលោកអ្នកពិតជាធ្លាប់ជួបប្រទះដោយខ្លួនឯងអំពីរឿងនេះដរាបណាចិត្តនិងសារពាង្គកាយរបស់យើងទទួលស្គាល់ថាខ្លួនយើងនឹងទៅជាអ្វីនៅពេលនោះធម្មពលអត់កំបាំងដែលយើងមិនដឹងថាវាមកពីណាឡើយវានឹងចាក់បញ្ចូលមកក្នុងខ្លួនរបស់យើងនៅពេលដែលយើងមានជំនឿនេះឯងស្របមកវិញយើងត្រូវរកឲ្យឃើញថាខ្លួននឹងទៅជាអ្វីត្រូវមានជំនឿទៅលើខ្លួនឯងថាអាចសម្រេចគ្រប់កិច្ចការដែលខ្លួនយើងចង់ធ្វើត្រូវមើលរូបខ្លួនឯងឲ្យដូចជាបុគ្គលសំខាន់ទើបជាអូនវាឡើងហើយសូមកុំភ្លេចថាបើឃើញរូបខ្លួនត្រឹមតែតូចតាចកំប៉ិចកំប៉ុកវាក៏នៅតែជាកំប៉ិចកំប៉ុកអញ្ចឹងផងទៅសូមកុំទៅបន្ទោសអ្នកដទៃសូមអរគុណច្រើនចំពោះការតាមស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចាស់បើសិនជាពេញចិត្តវីដេអូដែលខ្ញុំបានធ្វើសូមមេត្តាជួយចុច like ឬ subscribe ហើយបើសិនជាខ្ញុំនិយាយទៅវាមិនអស់យ៉ាងណាសូមជួយ comment ដើម្បីឲ្យរូបនេះខ្ញុំកែលម្អផងចុះសូមអរគុណសូមគោរពលា